Nice try, okay? Nice try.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  យើងប្រើឃ្លានេះនៅពេលដែលនរណាម្នាក់ស្នើយើងឲ្យធ្វើអ្វីមួយតែរឿងនោះគឺល្អតែមិនត្រឹមត្រូវឬជោគជ័យឡើយឧទាហរណ៍ That's a wrong guess, but nice try. That's a wrong guess, but nice try. មានន័យថានោះជាការទាយខុសប៉ុន្តែការសាកទាយនោះគឺល្អយើងអាចប្រើឃ្លា nice try ដើម្បីមានន័យថាការព្យាយាមបោកបញ្ឆោតឬល្បិចកលរបស់នរណាម្នាក់គឺល្អតែមិនបានជោគជ័យព្រោះយើងដឹងមុនឧទាហរណ៍ Nice try. You did your best but still failed. Nice try. You did your best, but still failed. មានន័យថាព្យាយាមបានល្អអ្នកបានធ្វើអ្វីដែលអ្នកអាចធ្វើបានតែនៅតែបរាជ័យ Nice try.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  Nice try, Kevin. Nice try.